Ben nya mungkin. Ya. Dengan Tom berakhir. Jadi kerja I'm
ខ្ញុំរៀបដល់ Norfolk ខាងVirginia Beach ខាងខាងសោះខាងសោះទៀតបាទអូនអូនខ្ញុំនឹងទៅរៀនតាម JMU ហ្នឹងចាទៅទៀតដល់ចឹងតោះទៅគេងនៅសាលាយេយេសាយេនៅនេះគេទៅគេងនៅសាលានេះទៅអូមិនគេជួលអផតមិននេះខ្ញុំដល់ហ្នឹងចាមកនៅចិត្តទៀតអូមាន James Madison អូ James George Mason George Mason
Thank you.